អញស្រីអាយុបងរកស៊ីធូសុខស្មារតីនិងកំឡោះសង្ហាលីវ៉ាន់ហេតមានទីផ្សារណាស់តើនៅពេលនេះបាទយើងឃើញថាសុខស្មារតីនិងលីវ៉ាន់ហេតគឺតែងតែបង្កើតនៅភាពផ្អែមល្ហែមជារឿយៗមកផងដែរហើយយើងឃើញថាពេលនេះគឺទីផ្សាររបស់អ្នកទាំងពីរកំពុងតែហក់ឡើងលើទីផ្សារខ្លាំងមែនទែនបាទដូចជាពាក្យចាស់មួយបានតែនិយាយថាយកស្វាមីចាស់ពូកែថ្នមចិត្តចំណែកអាយស្រឡាញ់នារីអាយុបងរកស៊ីច្រើនតែធូងចេះស្ដែងគូស្នេហ៍តារាសម្ដែងសុខស្មារតីនិងកំឡោះសង្ហាជាកីឡាករបាល់ទាត់លីវ៉ាន់ហេតក្ដោបបានទីផ្សារសិល្បៈហូហែគណៈដែរអ្នកទាំងពីរបានកាន់ដៃគ្នាបង្ហាញនៅភាពផ្អែមល្ហែមដ៏សែនស្អិតល្មួតជាមួយនឹងគ្នាមិនសូវជាលុះថ្ងៃនោះទេទូយ៉ាងថ្មីៗនេះអ្នកនាងសុខស្មារតីទើបតែបង្ហោះនៅរូបថតស្វីតស្វីតជាមួយលោកលីវ៉ាន់ហេតជាច្រើនសន្លឹកគណៈដានាងនិងកីឡាករបាល់ទាត់លីវ៉ាន់ហេតបានថតឲ្យសមាគមមួយបន្តែលីវ៉ាន់ហេតមានអាយុប្អូនសុខស្មារតីប្រហែលឆ្នាំក៏ពិតមែនប៉ុន្តែមើលទៅអ្នកទាំងពីរពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ជាពិសេសនៅក្នុងសម្លៀកបំពាក់គូកូនក្រមុំកូនកំឡោះគូស្នេហ៍មួយគូនេះពិតជាស្អាតសមសួនប្រៀបដូចជាវិធីមង្គលការពិតប្រាកដអញ្ចឹងនេះមិនមែនជាលើកទី1ឯណាដែលគូស្នេហ៍ខូវីខាងលើនេះកាន់តែគ្នាថតតែងសម្អាងការឲ្យមហាជនចាប់អារម្មណ៍បែបនេះតែបើទោះបីជាធ្លាប់ឈរទន្ទឹមគ្នាស្លៀកឈុតបុរាណតែងជាគូស្វាមីភរិយាជាញឹកញាប់ក៏ពិតមែនតែលើកណាក៏ទទួលបានពាក្យកោតសរសើរទៅលើភាពស័ក្តិសមរបស់ពួកគេទាំងពីរនាក់ផងដែរបាទយើងឃើញសម្រស់របស់អ្នកទាំងពីរបាទមើលទៅយើងមើលមកផ្លែទៅណាបាទសឹងថាអ្នកទាំងពីរគឺជាកូនកំមុំកូនកំឡោះហើយបើនិយាយពីលីវ៉ាន់ហេតវិញថាប្អូនសុខស្មារតីដូចជាមិនសូវជឿប្រមាណទេបាទបើមើលទៅសុខស្មារតីក្មេងជាងលោកលីវ៉ាន់ហេតហ្នឹងបាទអញ្ចឹងចង់បញ្ជាក់ថាសម្រស់របស់សុខស្មារតីនៅតែស្រស់ស្អាតហើយនៅតែក្មេងជាងវ័យចំណែកលោកលីវ៉ាន់ហេតបាទចាស់ជាងវិញហើយបាទចាស់ជាងវិញហើយដោយព្រោះថាតាមពិតគាត់ក៏ស្អាតដែរប៉ុន្តែបើយើងនិយាយអំពីអាយុរបស់គាត់ជាមួយនឹងអាយុរបស់សុខស្មារតីគឺសុខស្មារតីអាយុច្រើនជាងប៉ុន្តែក្មេងជាងបាទបាទនេះគឺជាមួយទៀតបាទគឺជាការតុបតែងមួយបែបទៀតដែលធ្វើឲ្យអ្នកទាំងពីរកាន់តែមានការគ្រប់គ្រងពីទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងរបស់ខ្លួនផងដែរបានជាងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា